អរលោកលោកស្រីនិងបងប្អូនស្គន់គារចិត្តទីស្រឡាញ់ក្នុងព្រះអម្ចាស់យេស៊ូគ្រីសឥឡូវនេះខ្ញុំបាទសូមអញ្ជើញសក្ការកាមបើកព្រះគម្ពីរពងសាវតាខ្សែទី2ចំពូក13រហូតដល់ចំពូក15នៅក្នុងមេរៀនរបស់យើងថ្ងៃនេះយើងឃើញស្ដាច់មួយអង្គនាមយ៉ូហាសបោះបង់ចលការងាររបស់ព្រះជាម្ចាស់មុនគ្រាបង្កើតផលផ្លែស្ដាច់អង្គនេះស្រឡាញ់ហោរាអ៊ីលីសេជាហោរារបស់ព្រះជាម្ចាស់ណាតែត្រង់បញ្ជឿឬព្រះបន្ទូលរបស់ព្រះអង្គ ដែលទ្រងមានបន្ទូលតាមរយៈ Horra Elisee ព្រះជាម្ចាស់បង្កប់ឲ្យ Horra Elisee និយាយប្រាប់ដល់ស្ដេចអង្គនេះថាទ្រងនឹងយកជិញជំនះលើកងទ័ពបរិទេសដែលលើកទ័ពមកចិញ្ចាត់នគររបស់ទ្រងទ្រងធ្វើតាមពាក្យ Horra របស់ព្រះជាម្ចាស់ចំនួន3ដងប៉ុណ្ណោះទ្រងក៏ទទួលជិញជំនះតែ3ដងរួចឲ្យទ្រងបោះបង់ចាល់ការងារនោះដោយសារតែទ្រងមិនជឿដល់ព្រះបន្ទូលបើលោកអ្នកជឿថាព្រះជាម្ចាស់ត្រាស់ហៅលោកតែកធ្វើការអ្វីមួយ ចូលជឿដល់ទรงព្រមទាំងតស៊ូបំពេញការងារល្អនោះដោយចិត្តឧស្សាហ៍ទោះបីមានឧបសគ្គរារាំងយ៉ាងណាក៏ដោយព្រះជាម្ចាស់ដែលត្រាស់ហៅលោកអ្នកធុំជាងបัญហាទាំងអស់ដើម្បីសិក្សាព្រះកម្ពីឲ្យបានស្ í ចម្រើសូមលោកអ្នកត្រៀមបកានិងសិភលស្រង់ចំណុចសំខាន់នានាដែលលោកគ្រូកុងវីលកុងផនឆុនបកស្រាយដូចតទៅកម្ពីពងសព្ទាខ្សាត់ខ្សែទី2ចំព ুক 13ដល់ចំព ুক 15 ព្រះទិញជាចប្រើហេតុការដែលមិនគួរកបៃដើម្បីបំរៀនឲ្យយើងជិះជាវៀងនៅអំពើអក្រក់ទាំងនោះមេរៀនថ្ងៃនេះចាំបាច់សម្រាប់អ្នកដឹកនាំរបស់នគរនីមួយៗរឿងនេះតាក់ទងនឹងហេតុការដែលកើតឡើងដល់ពួកក្សត្រដែលសោយរាជនៅក្នុងនគរអ៊ីស្រាអែលនិងនគរយូដាគ្រួសារ១០កុលសម្ព័ន្ធបង្កើតជានគរមួយនៅភូមិភ ieck ខាងជើងហៅថានគរអ៊ីស្រាអែលរីឯនៅភូមិភ ieck ខាងត្បូងគ្រួសារយូដានិងគ្រួសារបេនយ៉ាមីន នំគាបង្កើតជានគរមួយទៀតហៅថានគរយូដានៅនគរយូដាស្ដេចដាវីតដើសោយរាជ្យតាមបមាណសុទ្ធសឹងតែជាជំនួងរបស់ព្រះបាទដាវីតពូជពងរបស់ស្ដេចអង្គនេះមានបន្តជារៀងរហូតដល់ព្រះអម្ចាស់យេស៊ូវដែលប្រុសូតនៅក្នុងព្រះគម្ពីរសញ្ញាថ្មីក៏ឡងមកមហាខ្សត្រីអដ្ឋាលី ਆ បានពនប៉ងបដិបូចព្រះបាទដាវីតព្រះនាងអដ្ឋាលី ਆ ត្រូវជាបុត្រីរបស់ស្ដេចអាហាប់នឹង នាងយេសេបិលដែលរៀបការជាមួយនឹងពូជពងរបស់ស្ដេចអងនេះនៅក្នុងច្បុច13ស្ដេចយូអាហាសបុត្រាព្រះបាទយេហ៊ូសោយរាជនៅនគរអ៊ីស្រាអែលអស់រយៈពេល17ឆ្នាំទ្រង់ដើរតាមលំអានដានអាក្រក់លាមួកដោយព្រះបាទយេរោបាមដែរនៅក្រោមរាជព្រះបាទយូអាហាសពលរដ្ឋនៅនគរអ៊ីស្រាអែលរស់នៅក្រោមបន្ទុកអំពើបាបរៀងខ្លួនខ្លះអាងថារស់នៅក្រោមបន្ទុកអំពើបាបនាំឲ្យជីវិតរីករាយ សបាយអ្នកចូលចិត្តផឹកស្រាអះអាងថាបើមិនស្វឹងធ្វើមិនដេចឲ្យសបាយលុះគេចូលទៅនៅក្រមឥទ្ធិពលនៃគ្រឿងស្វឹងគេក៏ចាប់ផ្ដើមយល់ថាជីវិតគេគ្មានន័យទេពលរដ្ឋដែលរស់នៅក្រមរាជគ្រប់ក្រងរបស់ស្ដេចយូហាសស្ពាយបន្ទុកអំពើបាបយ៉ាងធ្ងន់ សេរ៉ាយភៀតប៉ុតប្រកាសកើតមានលក្ខិកណាព្រះជាម្ចាស់យាងគង់នៅក្នុងចិត្តរបស់បុគ្គលណាម្នាក់ជីវិតមនុស្សគ្រប់រូបត្រូវការព្រះជាម្ចាស់គង់នៅជាមួយដើម្បីឲ្យមានភាពភ្លឺថ្លាក្នុងពេលបច្ចុប្បន្នក៏ដូចជាពេលអនាគតពងសាវដាខ្សែទី2ចំព ুক 13ខ១ដល់ខ2នៅឆ្នាំទី23ក្នុងរាជនៃយូអាសជាបុត្រអ ਹਾ សៀយ៉ាស្ដេចយូដានោះ យោអាហាស់ជាព ੁੱਤ យេហូវ៉ាក៏ចាប់តាំងសាវរីចលឺស្រុកអ៊ីសរ៉ាអែលនៅក្នុងសាម៉ារីហើយបានសោយរាជអស់17ឆ្នាំត្រង់ប្រព្រឹត្តអំពើដល់ល្មួកអក្រក់នៅព្រនិតព្រះយេហូវ៉ាព្រមទាំងប្រព្រឹត្តតាមអំពើបាបរបស់យេរោបោមជាកូននេបាតដែលបាននាំឲ្យពួកអ៊ីសរ៉ាអែលធ្វើបាបតាមនោះដែរត្រង់មិនវាបងលែងធ្វើឡើយស្ដេចយេរោបោមបានបង្កើតឲ្យមានប្រព័ន្ធសាសនាមួយហៅថាការថ្វាយបង្គំ រូបព្រះគោសាសនានោះជាសាសនារបស់រដ្ឋនគរអ៊ីស្រាអែលស្ដេចអងនេះបានបង្ខែងឲ្យស ਾਇ សិអែលឲ្យជុបថ្វាយបង្គំព្រះដរូហនិងព្រះដពិតទ្រង់នាំប្រជាពលរដ្ឋអ៊ីស្រាអែលទាំងមូលឲ្យចូលលង់ទៅក្នុងអំពើបាបនៅគ្រាស្ដេចអហាប់និងនាងយេសេបិលឡើងគ្រងរាជនៅនគរអ៊ីសអែលជួនទាំងពីររូបនេះបាននាំស ਾਇ សិអែលឲ្យផុងរិតទៅជ្រៅទៅក្នុងអំពើបាបគេបាននាំចូលនៅសាសនាមួយទៀត បន្ថែមលើសាសនារបស់រ៉តសាសនានោះគឺការថ្វាយបង្គំរូបព្រះបាលការថ្វាយបង្គំព្រះបាលគឺជាការថ្វាយបង្គំសាតាំងផ្ទាល់ស្ដេចយូអាហាសមានចរិតលក្ខណៈដូចបៃដាត្រង់ព្រះបាទយីហ៊ូនិងយូអាហាសមិនថ្វាយបង្គំព្រះបាលមិនបានលងចូលទៅក្នុងអំពើបាបដោយស្ដេចអ ਹਾ បនិងនាងយេសេបិលទេស្ដេចទាំងពីរអង្គក្រំតែលងខ្លួនជ្រើវទៅថ្វាយបង្គំរូបព្រះគោដោយស្ដេចយេរោបាមអំពើបាបប្រភេទនេះ រອບថាជិកាអក្រក់ជួជាតិលមោមគ្រប់គ្រាន់ហើយឥឡូវស្ដេចយូហាសព្រមប្រាយចិត្តពរដ្ឋអ៊ីស្រាអែលនិងស្ដេចក្រុងរាជនោមគ្នាធ្វើបាបទាស់ជាមួយនឹងព្រះជាម្ចាស់ដូច្នេះព្រះអង្គបណ្ដោយឲ្យស្ដេចនគរសេរីចូលមកឆ្លៀនពៀនដល់នគរអ៊ីស្រាអែលខ3រកខ4នោះស្ដេចក្រោតនៃព្រះយេហូវ៉ាក៏កាត់ឡើងទាស់នឹងពួកអ៊ីស្រាអែលហើយទ្រង់បកលគេទៅក្នុងកណ្ដាប់ដៃនៃហាសែល ជាស្ដេចស្រុកស៊ីរីនិងក្នុងកណ្ដាប់ដៃនៃបេនហាដាតជាបុត្រាហាសែលតតទៅតែយូអាហាសទ្រង់អំពាវនាវដល់ព្រះយេហូវ៉ាឲ្យព្រះយេហូវ៉ាទ្រង់ក៏ស្ដាប់តាមតបិត្រទ្រង់បានតូតឃើញការដែលស្ដេចស៊ីរីសង្កត់សង្កិនដល់ប្រជាဣស្រាអែលស្ដេចយូអាហាសយល់ថាទ្រង់ជួយប្រទេសជាមួយនឹងគ្រោះកាចស្ណប់នគររបស់ទ្រង់ទ្រង់ក៏បែរមករោគព្រះជាម្ចាស់វិញខ5 ព្រះយេហូវ៉ាទ្រង់ប្រោសប្រទានឲ្យពួកអ៊ីស្រាអែលមានអ្នកជួយសង្គ្រោះម្នាក់ឲ្យគេបានរួចពីអំណាចស្ដេចសេរីរួចពួកកូនចៅអ៊ីស្រាអែលគេក៏នៅក្នុងផ្ទះរបស់ខ្លួនដោយដ ாம் វិញព្រះជាម្ចាស់តែងរងចាំມືរះរបស់ទ្រង់ដែលប្រមព្រៃចិត្តបែមរោគព្រះអង្គនៅក្នុងនីតិដែលស្ដេចយូហាសអម្ពៀវនីវដល់ព្រះយេហូវ៉ា ត្រង់ឆ្លើយតបភ្លៀមត្រង់បានរំដោះរីសអែលចេញពីការជិះជាន់របស់ស្ដេចសេរីសព្វថ្ងៃយើងមិនដឹងថាព្រះជាម្ចាស់មានប្រទេសល្អចំពោះយើងយ៉ាងណាទេព្រះជាម្ចាស់មានប្រទេសល្អចំពោះយើងគ្រប់កាលៈទេសៈខ6ដល់ខ7ប៉ុន្តែគេមិនលែងធ្វើតាមអំពើបាបរបស់ជំនួងយេរូបោម ដែលនោមអពុយសែលធ្វើបាបនោះទេគឺគេចេះតែប្រព្រឹត្តតាមអំពើទាំងនោះវិញហើយនៅក្នុងក្រុងសាមារីក៏នៅមានអស់ទាំងរូបព្រះនៅឡើយដែរត្បិតស្ដេចសេរីបានទុកឲ្យយូហាសមានពលតបតែប៉ុណ្ណេះគឺឲ្យមានពលសេះ50នាក់រទេះចម្ងាំង10និងពលថ្មើរជើង1000នាក់ពីព្រោះស្ដេចសេរីបានរំលងបំផ្លាញគេអស់ទៅហើយទាំងធ្វើឲ្យគេដូចជាលំអងទូលីដែលនៅទីលានបញ្ញ័នស្រូវ ក្នុងពេលដែលស្ដេចយូហាស្អម្ពាវនីវដល់ព្រះជាម្ចាស់ទាំងពលរដ្ឋទាំងក្សត្រក្រុងរាជនៅថ្វាយបង្គំរូបព្រះបាលក្នុងពេលជាមួយគ្នានិងថ្វាយបង្គំដល់ព្រះជាម្ចាស់ព្រះជាម្ចាស់បានព្រមចិត្តរំលែកសេរីលល្អរបស់ទ្រង់ជាមួយរូបព្រះណាតមួយទេហើយនោះព្រះអង្គបានជូនស្ដេចសេរីឲ្យមកបំផ្លាញពពន់ការពីផ្ទៃប្រទេសរបស់ស្ដេចយូហាស្តៅក8ដល់ក9រីឯដំណើអែទៀតពីយូហាស្តៅ ហើយការទាំងប៉ុន្មានដែលទ្រង់ធ្វើនឹងអំណាចរបស់ទ្រង់នោះ subset បានកត់ទុកក្នុងសិព្ភុជាពងសាវតារបស់ពួកស្ដេចអ៊ីស្រាអែលហើយចំណែកយូហាសក៏ផ្ទុំលួតទៅជាមួយនឹងពួកអាយកោទ្រង់គេបញ្ចុះទ្រង់នៅក្នុងក្រុងសាម៉ារីរួចយូហាសជាព្រះចៅបទ្រាក៏ឡើងសោយរាជជំនួសបិតាស្ដេចយូហាសក៏ចូលទីវងកតទៅឥឡូវស្ដេចយូហាសឡើងគ្រងរាជលើនគរអ៊ីស្រាអែលខ១០នៅឆ្នាំទី37ក្នុងរាជយូហាសជាស្ដេចស្រុកយូដា នោះយូហាសជាបុត្រយូហាសក៏ចាប់តាំងសោយរាជឡើងលើស្រុកអ៊ីស្រាអែលនៅក្រុងសាម៉ារីក៏សោយរាជបាន16ឆ្នាំនៅក្នុងគ្រានេះយើងឃើញមានការចំបោគចំបល់យ៉ាងខ្លាំងរវាងនគរអ៊ីស្រាអែលនិងនគរយូដាស្ដេចក្រុងរាជមាននាមដូចគ្នាសត់សាទយើងមានការពិបាកនិងយល់អំពីហេតុការណ៍តនឿឲ្យបានច្បាស់លាស់ណាស់ព្រះជាម្ចាស់អនុញ្ញាតឲ្យយើងមានការភ័ន្តច្រឡំនៅព្រឹត្តិការណ៍ប្រវត្តិសាស្ត្រនេះដែលមានមូលហេតុត្រាំត្រូវ ឯបុលហេត្រឹមត្រូវរបស់ព្រះអងយើងយល់មិនដាល់ទេខ11ទ្រង់ប្រព្រឹត្តអំពើដ៏ល្មោអាក្រក់នៅព្រនិតព្រះយេហូវ៉ាទ្រង់បានបានវៀបងលែងប្រព្រឹត្តតាមអអស់ទាំងអំពើបាបរបស់យេរោបោមជាកូននេបាតដែលបាននាំឲ្យពូអ៊ីស្រាអែលធ្វើបាបតាមនោះទេគឺទ្រង់បានប្រព្រឹត្តតាមអំពើទាំងនោះវិញនៅนครអ៊ីស្រាអែលព្រះជាម្ចាស់ប្រើរស្ដេចយេរោបោមធ្វើជាមิตร្រធានសម្រាប់វោះអំពើអាក្រក់របស់ស្ដេចណាដែលសោយរាជនៅนครទាំងពីរ ព្រះទីម្ចាស់តែងទៅជំនុំជំនះអង្គរបាបទោះជាអង្គរបាបរបស់ស្ដេចយេរោបាមឬជាអង្គរបាបរបស់បូកលណាមួយក្តីឥឡូវនេះសូមយើងសង្កេតមើលអំពីមរណភាពរបស់ហោរ៉ាអេលីសេក្នុងពេលនេះហោរ៉ាអេលីសេបានធ្លាក់ខ្លួនឈឺជាតងន់ឯជំនឿនេះទៀតសោតគឺជាជំនឿចះចេរាក14នៅគ្រានោះអេលីសេលោកចាប់ជឺដោយជំនឿដែលនាំឲ្យលោកស្លាប់ហើយយូអាសជាស្ដេចអ៊ីស្រាអែល ទ្រង់យាងចុះទៅសួរ ਲੋ កក៏ឆ្ងោកយំនឹងលោកដោយបន្ទូលថាឱលោកឪពុកលោកឪពុកខ្ញុំហើយនេះគឺជាព្រិយាចរដ្ឋនិងតបផ្សេងរបស់ពូអ៊ីស្រាអែលហើយហូរ៉ាអ៊ីលីសេជាថ្មដានិងជាកម្លាំងរបស់នគរអ៊ីស្រាអែលនៅពេលដែលស្ដេចក្រុងរាជមន្ត្រីរាជការលីថាហូរ៉ាអ៊ីលីសេមានជំងឺដកស្លាប់គេមានសេចក្តីទុកព្រួយយ៉ាងខ្លាំង ហោរ៉ាអ៊ីលីសេមាននៅឯទពលទៅលើខ្សាត់ក្រងរាជនិងមន្ត្រីរាជការគ្រប់ជាន់ឋានៈនៅក្នុងនគរអ៊ីស្រាអែលខ15អ៊ីលីសេទូលតបថាសូមយកធ្នូនិងព្រួយមកត្រង់ក៏យកធ្នូនិងព្រួយមកឲ្យលោកព្រះរាជាយាងទៅសួរសុកទុកដល់ហោរ៉ាអ៊ីលីសេទូបីលោកជឿធ្ងន់ហោរ៉ាអ៊ីលីសេបន្តនីតិរបស់លោកជាហោរ៉ារបស់ព្រះលោកបានយកព្រះបន្ទូលរបស់ព្រះមកទូលថ្វាយដល់ប្រកាសនា ខ16និងខ17រួចទូលថាសូមទ្រង់តំឡើងធ្នូទៅនោះទ្រង់ក៏តំឡើងហើយអ៊ីលីសេដាក់ដៃលើពោះស្ដាច់រួចលោកទូលថាសូមបើកបងអួយខាងកើតទៅទ្រង់ក៏បើកអ៊ីលីសេទូលថាសូមបាញ់ទៅហើយទ្រង់ក៏បាញ់លោកទូលថានេះហើយជាព្រួយចិត្តនៃព្រះយេហូវ៉ាគឺជាព្រួយចិត្តជំនះដែលឈ្នះពួកសាសេរីត្បិតទ្រង់និងប្រហារពួកស៊ីរីនៅត្រង់អផែកតរតតែគីវិនិច្ឆ័យសាបសូនទៅ ស្ដេចយូសមិនមានចំណឿទៅលើព្រះជាម្ចាស់ឡើយស្ដេចអងនេះឆ្លាញ់និងគោរពហោរ៉ាអេលីសេគ្រាន់តែជាវីរជនរបស់នគរអ៊ីស្រាអែលប៉ុណ្ណោះទ្រង់យមសោកដោយសារហោរ៉ាអេលីសេមានជំងឺដកស្លាប់ស្ដេចយូសមិនជឿថាព្រះជាម្ចាស់អាចជួយទ្រង់ឲ្យមានជីវ្ដនលើកងតបរបស់ស្ដេចស្រុកសេរីទេខ18ដល់ខ19រួចលោកទូលថាសូមចាប់យកប្រួនទៅនោះទៅ ទ្រង់ក៏ចាប់យកលោកក៏ទូលទៀតថាសូមបាញ់ទៅដៃទៅទ្រង់ក៏បាញ់អស់គម្រប3ដងរួចឈប់នោះអ្នកសំណប់របស់ព្រះក៏ខឹងនឹងស្ដាច់ហើយទូលថាគួតែទ្រង់បានបាញ់ដល់ទៅ5ឬ6ដងចុះនោះទ្រង់នឹងបានវាយពួកសេរីតតែបានបំផ្លាញគេឲ្យសូនបាត់ទៅតែឥឡូវនេះទ្រង់នឹងវាយគេបានត្រឹមតែ3ដងប៉ុណ្ណោះ រដ្ឋសាមូលហេតនោះស្ដេចអងនេះអស់ទឹកចិត្តរួចហើយបោះបង់ចោលការព្យាយាមយកជ័យជំនះលើប្រទេសសេរីកិរិយារបស់ស្ដេច US បន្សល់ទុកនៅមេរៀនសម្រាប់យើងយកมาអនុវត្តគ្រីបរបស់ខ្លះតម្បងឡើងមានការប្រកាសក្នុងចិត្តណាស់ថាព្រះជាម្ចាស់ត្រ ਹਾ វគេឲ្យធ្វើការអ្វីមួយលួចចាប់ផ្ដើមបង្កើតការនោះរួចហើយក៏ជួបប្រទេសជាមួយនឹងអุปសគ្គនិងភាពបរាជ័យដោយអនលើដោយអនលើ ប like ើបำរើព្រះអង្គរូបនោះបោះបង់ចោលការងារមុនពេលកំណត់ស្ដេចយូអាសក៏ព្រព្រឹត្តដូច្នោះដែរគឺឥរិយាមិនជាញាំងឲ្យត្រង់បាញ់ប្រួនទៅដីចំនួនតែ3ដងទรงយល់ថាព្រះជាម្ចាស់មិនប្រើប្រាស់លោកចរើនជាងចំនួន3ដងឡើយបច្ចុប្បន្នគ្រីបបសាត់ក្លះក៏ដូចគ្នាដែរគេអង្គុយគិតដោយចៅចាក់ស្មុកថាគេនឹងបម្រើព្រះអង្គឲបានល្អ លុះ20ឆ្នាំក្រោយមកគេនៅតែអង្គុយគិតថាគេនឹងបំរើប្រងឲ្យបានល្អបើលោកអ្នកយល់ថាព្រះជាម្ចាស់ត្រាស់ហៅលោកអ្នកឲ្យបំរើការអ្វីមួយឲ្យសុំធ្វើការនោះដោយឧស្សាហ៍និងព្យាយាមផងចុះហូរ៉ាអេលីសេបង្កើតបង្រៀននៅមេរៀនដល់ល្អសម្រាប់យើងផ្ទាល់ក៏ដូចជាសម្រាប់ស្ដេចយូដាសដែរឥឡូវសូមយើងមើលអភូតហេតុកើតឡើងនៅភ្នូរបស់ហូរ៉ាអេលីសេខ20ដល់ខ21 អែលីសេលោកក៏ລັບទៅហើយគេបញ្ចុះសពលោករួចដល់ចូលឆ្នាំថ្មីនោះពួកកងនៃសាសន៍មូអាប់ក៏ត្រៀមចូលមកក្នុងស្រុកហើយកាលមនុស្សកំពុងតែកបខ្មោចរបស់មនុស្សម្នាក់នោះក៏ឃើញពួកមួយកងរួចគេបោះខ្មោចនោះទៅក្នុងភ្នោរបស់អែលីសេកាលខ្មោចនោះបានប៉ះនឹងឆ្អឹងអែលីសេហើយស្រាប់តែរុះឡើងវិញរួចក្រោកឈរឡើងហោរាអែលីសេពិតជាហោរារបស់ព្រះមែន លោកធ្វើការជាមួយនឹងបកគលផ្ទាល់ផ្ទាល់ខ្លួននៅពេលដែលលោកស្លាប់ទៅលោកនៅតែធ្វើការអស្ចារ្យទៀតដូច្នេះហើយបានជាខ្សាត់ក្រងរាជនៅនគរស្អែលយុលថាハラエリセជាថ្មដានិងជាកម្លាំងរបស់ជាតិពងសាវដាខ្សាក់ខ្សែទី2ចំពោះ13ខ22ដល់ខ23អះハセルជាស្ដាច់ស្រុកស៊ីរីទ្រងចេះតែសង្កត់សង្កិនពួកអ៊ីស្រាអែលដល់រាបដល់អស់ប្រជជនយូអាហាស់ ព្រះតែព្រះយេហូវ៉ាទ្រង់មានប្ដីសពរោះដល់គេក៏មានសេចក្តីមេត្តាករណាហើយយល់ដល់គេដោយព្រោះសេចក្តីសញ្ញាដែលទ្រង់តាំងនឹងអាប់រ៉ាហាំអ៊ីសាក់និងយ៉ាកុបទ្រង់មិនសប្បាយចិត្តនឹងបំផ្លាញគេទេហើយលុះដល់វិលៀននោះទ្រង់ក៏មិនទាន់បោះបង់ចោលគេចែងពីជាពុត្រទ្រង់នៅឡើយដែរព្រះជាម្ចាស់បានដឲ្យហាសែលចូលមកធ្វើទុកដល់ពរដ្ឋសាសន៍អ៊ីស្រាអែលពីព្រោះ តែអង្ភើបាបរបស់គេប៉ុន្តែស្ដេចហាសែលមិនអាចជិះជွាន់ឆ ਾਇ អ៊ីស្រាអែលហួសព្រំដែនដែលព្រះជាម្ចាស់អនុញ្ញាតដោយស្ដេចអង្គនេះអាចធ្វើបានឡើយខ24និងខ25រួចមកហាសែលជាស្ដេចសេរីក៏សគត់ទៅនោះបេនហាដັດជាពរិជាបត្រាក៏ស ாய் រីកឡើងចំនួន3ដារួចយូអាសជាបុត្រនៃយូអាហាសក៏ចាប់យកអស់ទាំងទីក្រុងដែលហាសែល បានច្បាំងចាប់យកពីកណ្ដាប់ប្រហោះនៃព្រះបេដាចេញពីកណ្ដាប់ដៃនៃបេនហាដັດជាបុតហាសែលមកវិញយូអាសទ្រងវាយគីអស់៣ដងហើយក៏បានទីក្រុងទាំងប្រមាណនៃពួកអ៊ីស្រាអែលមកវិញស្ដេចយូអាសមិនជឿថាព្រះជាម្ចាស់អាចជួយឲ្យទ្រងយកជ័យជំនះបានលឺស្ដេចស្រុកសេរីដូច្នេះទ្រងក្រន់តែបាញ់ប្រួន៣ដងប៉ុណ្ណោះការបាញ់ប្រួន៣ដងគឺជាបុតតនីយ ដែលឲ្យស្ដាច់ ইউ សយកជ័យជំនះលឿសាសេរីបានត្រឹមតែ3ដងគុតជំពូក13បានកន្លងទៅហើយឥឡូវសូមយើងសិក្សាពងសាវដាខសាក់ខ្សែទី2ជំពូក14និងជំពូក15ជាប់គ្នាតម្បូងសូមយើងវិនិច្ឆ័យមើលអំពីហេតុការដែលស្ដាច់អាម៉ាស៊ីយ៉ាឡើងក្រុងរាជនៅនគរយូដាឥឡូវនេះយើងឈានចូលមកដល់ស្ដាច់អាម៉ាស៊ីយ៉ាដែលក្រុងរាជនៅនគរយូដា យើងចង់បញ្ជាក់ម្ដងទៀតថាស er nah ្ដេចអាម៉ាស៊ីយ៉ាប្រព្រឹត្តល្អត្រឹមត្រូវនឹងច្បាប់ប្រណិតរបស់ព្រះជាម្ចាស់ស្ដេចអង្នេះគ្រងរាជនៅនគរយូដាបាន29ឆ្នាំពងសាវដាខ្សែទី2ចំពุก14ខ1នៅឆ្នាំទី2ក្នុងរាជនៃយូអាសជាបុត្រយូអាហាសស្ដេចអ៊ីស្រាអែលនោះអាម៉ាស៊ីយ៉ាជាបុត្រយូអាសស្ដេចយូដាក៏ចាប់តាំងសោយរាជឡើង យើងឃើញនាមរបស់ស្ដេចក្រុងរាជនៅនគរស្អែលហើយនឹងនគរយូដាមានឈ្មោះដូចគ្នាស្រដាសសេចក្តីនេះធ្វើឲ្យយើងមានការភ័ន្តច្រឡំយ៉ាងខ្លាំងសូមលោកអ្នកសិក្សាបញ្ជីឈ្មោះរបស់ស្ដេចឆ្នាំគ្រប់ក្រងនិងហេតុការដែលត្រង់បានធ្វើតាមប្រមាណនៅក្នុងបញ្ជីដែលយើងរៀបរាប់នៅពេលដែលយើងសិក្សាបញ្ចប់គម្ពីរពង្សាវតារក្សត្រខ្សែទី2ពង្សាវតារក្សត្រខ្សែទី2ចំព ুক 14ខ2កាលត្រង់បានចាប់តាំងសោយរាជឡើងនៅត្រង់មានបច្ចុប្បន្ន 25ឆ្នាំហើយក៏សោយរាជនៅក្រុងយេរូសាឡិមបាន29ឆ្នាំព្រះមេដាទ្រុងប្រនាមជាយូដានជាអ្នកក្រុងយេរូសាឡិមមេដារបស់ស្ដេចអមាស៊ីយ៉ានាមយូដានមេដារបស់ស្ដេចក្រុងរាជនានាជាអ្នកទទួលខុសត្រូវលឺវាសនារបស់ស្ដេចផ្ទាល់ក៏ដូចជាវាសនារបស់នគរដែរស្ដេចដឹកក្រុងរាជនគរបានល្អឬអាក្រក់យល់ទៅតាមកិរិយាប្រព្រឹត្តរបស់មេដារបស់ទ្រុង ស្ដេចអមាស៊ីយ៉ាជាស្ដេចដែលប្រព្រឹត្តល្អត្រឹមត្រូវនៅចំពោះព្រះប្រជាម្ចាស់ដូច្នេះការនេះកើតឡើងមកពីមេដារបស់ទ្រង់បានបង្ហាត់បង្រៀនឲ្យស្ដេចអង្នេះស្គាល់ព្រះជាម្ចាស់ឲ្យបានច្បាស់លាស់នៅក្នុងជីវិតរបស់ទ្រង់ផ្ទាល់ពង្សាវតារខសក្តស័យទី2ជំពូក14ខ3ទ្រង់បានប្រព្រឹត្តសេចក្តីដែលត្រឹមត្រូវនៅព្រះប្រណិតព្រះយេហូវ៉ាតែមិនដលដាវីតជាអាយកោទ្រង់ទេទ្រង់បានប្រព្រឹត្តតាមគោល ទាំងការដែលយូដាសជាប្រប័យដាបានធ្វើកំពីបានសម្ដែងឲ្យយើងដឹងថានគរអ៊ីស្រាអែលហើយនឹងនគរយូដាបានធ្វើសង្គ្រាមស៊ីវិលក្នុងរាជរបស់ស្ដេចអាម៉ាស៊ីយ៉ាពង្សាវតារខសេសទី2ជំពូក14ខ19ដល់ខ22មានគេកឹកកបត់នឹងត្រង់នៅក្រុងយេរូសាឡិមហើយត្រង់រតទៅឯក្រុងឡាគីសតែគេຈັດមនុស្សឲ្យទៅឯក្រុងឡាគីសតាមត្រង់ក៏ធ្វើកੁੱតនៅទីនោះគេដាក់សពត្រង់លើសេះ នគរមកបញ្ចុះនៅទីក្រុងដាវីតជាមួយនឹងពួកអាយាកោត្រង់វិញគឺនៅក្រុងយេរូសាឡឹមនោះពួកបដាជជនទាំងឡាយក៏លើកអសារ៉ាដែលទ្រង់មានព្រះជន្ម16ឆ្នាំតាំងឡើងឲ្យធ្វើជាស្ដេចជំនួអាម៉ាស៊ីយ៉ាបៃដាទ្រង់គឺស្ដេចនេះហើយដែលសងក្រុងអេឡាតឡើងហើយបានពងវិលមកខាងយូដាវិញក្រោយមកស្ដេចក៏ផ្ទុំលូកទៅជាមួយនឹងពួកអាយាកោត្រង់ទៅស្ដេចអាម៉ាស៊ីយ៉ាបានភៀសខ្លួន រត់គេចទៅទីក្រុងលាគីសដើម្បីមិនអោយគេសម្លាប់ត្រង់ប៉ុន្តែត្រង់គេចខ្លួនមិនរួចត្រូវអ្នកក្បត់ប្រហារជីវិតត្រង់ទៅឥឡូវនេះស្ដេចយេរោបោមទី2ឡើងគ្រងរាជនៅនគរអ៊ីស្រាអែលពងសាវដាខ្សែទី1ជំពូក14ខ23ដល់ខ25នៅឆ្នាំទី15ក្នុងរាជអាមាស៊ីយ៉ាជាបុត្រយូអាសស្ដេចយូដានោះយេរោបោមជាបុត្រយូអាសស្ដេចអ៊ីស្រាអែលក៏ចាប់តាំងសោយរាជឡើង នៅក្រុងសាមារីក៏សោយរាជបាន41ឆ្នាំទ្រង់បានប្រព្រឹត្តអំពើដ៏លាមੂអាក្រក់នៅព្រះនាមព្រះយេហូវ៉ាទ្រង់បានបានលៀកបងលែងប្រព្រឹត្តតាមអស់ទាំងអំពើបាបរបស់យេរោបាមជាកូននេបាតដែលបាននាំឲ្យពូអ៊ីស្រាអែលធ្វើបាបតាមនោះទេតែទ្រង់បានតាំងព្រមស្រុកអ៊ីស្រាអែលឡើងវិញចាប់តាំងពីទ្វាចូលស្រុកហាម៉ាតរហូតដល់សមុតនៅស្រុកវៀលតាមព្រះបន្ទូលនៃព្រះយេហូវ៉ា ជាព្រះនេសាយស្អែលបានមានបន្ទូលដោយសាហោរ៉ាយូណាសជាកូនអមិតាយជាអ្នកបម្រើទ្រង់ដែលនៅកាត់ហេផឺស្ដេចយេរូបោមទី2បានប្រព្រឹត្តអំពើលៀមូអាក្រក់នៅចម្ពោះប្រណិតព្រះជាម្ចាស់ប៉ុន្តែទោះជាយ៉ាងនោះក៏ដោយស្ដេចអង្គនេះបានដណ្ដើមយកទឹកដីរបស់អ៊ីស្រាអែលដែលសោះសេរីបានប្លន់យកទៅនៅក្នុងរាជស្ដេចពីមុនពីមុនមកនៅក្នុងគ្រានេះ ហោរ៉ាយូណាស់បានចូលមកបំពេញតួនាទីធ្វើជាហោរ៉ារបស់ព្រះជាម្ចាស់ដោយសារនៅក្នុងប្រវត្តិសាស្ត្រមនុស្សជាតិមានកតរាលោកយូណាស់ថាជាហោរ៉ារបស់ព្រះម៉ែនយើងមានភស្តុតាងមកបញ្ជាក់ថាហោរ៉ាយូណាស់ដែលសរសេរកំពីយូណាស់ពិតជាមនុស្សដែលរសនៅលើពិភពលោកយើងនេះស្ដេចយេរោបោមទី2ចូលទីវង្គត់រួចហើយបុត្រារបស់ទรงនាមសាការី ឡើងក្រុងរាជបន្តពេលនេះយើងឈានមកដល់ចិត្តចង់បញ្ចប់នៃនគរអ៊ីស្រាអែលហើយឥឡូវសូមយើងសង្កេតមើលអំពីខេតការដែលស្ដេចសាខារីឡើងក្រុងរាជនៅនគរយូដាហើយយើងក៏ចាប់ផ្ដើមសិក្សាព្រះកំពីពងសាវដាសាខ្សែទី2ចំពូក15ដែរពងសាវដាសាខ្សែទី2ចំពូក15ខ1ដល់ខ4នៅឆ្នាំទី27ក្នុងរាជយេរោបាមស្ដេចអ៊ីស្រាអែល នៅអសរាជាបុត្រអម៉ាស៊ីយ៉ាស្ដេចយូដាក៏ចាប់តាំងសោយរាជឡើងការត្រុំចាប់តាំងសោយរាជឡើងនោះត្រង់មានប្រជជន16ឆ្នាំហើយក៏សោយរាជនៅក្រុងយេរូសាឡិមបាន52ឆ្នាំព្រះមិតដាត្រង់ប្រនាមជាយេកូឡាជាអ្នកក្រុងយេរូសាឡិមត្រង់បានប្រព្រឹត្តអំពើដ៏ត្រឹមត្រូវនៅព្រះនាមព្រះយេហូវ៉ាតាមគ្រប់ទាំងសេចក្តីដែលអម៉ាស៊ីយ៉ាជាបីដាត្រង់បានធ្វើដែរប៉ុន្តែ ម <chat> ិនបានបំបត្តិអស់ទាំងទីខ្ពស់ចោលទេពួកបដាជននៅតែថ្វាយយ៉ាញ់បូជាហើយដុតកំញ្ញាននៅលើទីខ្ពស់ទាំងនោះនៅឡើយស្ដាច់អសរាជាស្ដាច់ដែលប្រព្រឹត្តល្អត្រឹមត្រូវប៉ុន្តែទ្រង់បានធ្វើកាមួយដែលទ្រង់មិនគួរធ្វើពោលគឺទ្រង់បំពេញទូនាទីជាសងដោយសារហេតុនោះព្រះជាម្ចាស់បានធ្វើឲ្យស្ដេចអង្គនេះកើតរោគឃ្លងពេញខ្លួនហេតុការនេះ មានឥរិយាបថនៅក្នុងកម្ពីរបាខ្សាត់ខ្សែទី2ចំពុក26ពិសេសគឺខ15ដល់ខ21ហរ៉ាអេសាយមានការព្រួយបារម្ភយ៉ាងខ្លាំងពីព្រោះលោកខ្លាចក្រែងលូស្ដាច់ក្រោយក្រោយមកនាំស ਾਇ សែលចូលទថ្វាយបង្គំរូបព្រះការភ័យបារម្ភរបស់ហរ៉ាអេសាយពិតជាត្រឹមត្រូវពីព្រោះក្រោយមកស្ដាច់អ៊ីស្រាអែលបាននាំគ្នាបាយត្រឡប់មកថ្វាយបង្គំរូបព្រះមែន ព្រះបាទសាគេរីដែលត្រូវជាពូជពងចុងក្រោយបងអស់របស់ព្រះបាទយេហ៊ូសាវរីចបានត្រឹមតែ6ខែប៉ុណ្ណោះសាលូមធ្វើកុតត្រង់រួចហើយដណ្ដើមរាជប្រឡាំងយកមកក្រងរាជខ្លួនឯងព្រះបាទសាលូមសាវរីចបានតែ1ខែកុតរួចហើយម៉ាណាហឹមបានធ្វើកុតត្រង់រួចហើយសាវរីចបន្តព្រះបាទម៉ាណាហឹមសាវរីចបាន10ឆ្នាំទรงប្រព្រឹត្តអំពើដ៏ល្មមដោយស្ដេចយេរោប ਾਮ ដែរ នៅក្នុងគ្រានេះស្ដេចមួយអង្គរបស់សាសអាសឺនៀមពូលបានលើកតបចូលលោកលុយនៅកូអ៊ីស្រាអែលប្របាទម៉ាណាហមបានបងប្រាក់ចំនួន1000គីឡូក្រាមដើម្បីគំអោយកេវីនៅកូអ៊ីស្រាអែលលុះប្របាទម៉ាណាហមសុគតទៅស្ដេចពេកាហៀជាបុត្រាឡើងគ្រងរាជស្ដេចអង្នេះឡើងគ្រងរាជបាន2ឆ្នាំមេតបរបស់លោកនៀមពេកា ព្រះគម្ពីរត្រង់រੂចហើយឡើងក្រុងរាជបន្តនៅក្នុងរាជរបស់ស្ដេចអងខាងលើមហាខ្សត្រមួយអង្គរបស់នគរអាសើរនាមទីកឡាសភីលីសឺចូលមករៀបតបាសអ៊ីស្រាអែលស្ដេចពេកាត្រូវមនុស្សម្នាឈ្មោះហ៊ូស៊ីាធ្វើគុតរੂចហើយយករាជមកគ្រប់គ្រងបន្តហើយស្ដេចយូតាមឡើងក្រុងរាជនៅស្រុកយូដាស្ដេចយូតាមជាស្ដេចដែលប្រព្រឹត្តល្អត្រឹមត្រូវនៅចំពោះព្រះប្រណិតព្រះជាម្ចាស់ ស្ដេចយូតាមឡើងគ្រងរាជនៅនគរយូដាឥឡូវសូមយើងតាមដានរឿងដែលកើតឡើងនៅក្នុងស្រុកយូដាម្ដងស្ដេចយូតាមត្រូវជាបុត្រារបស់ស្ដេចអាសារាពងសាវដាខ្សែទី2ជំពូក15ខ33កាលត្រង់ឡើងសាវរាជនោះត្រង់មានបញ្ជន25ឆ្នាំហើយក៏សាវរាជនៅក្រុងយេរូសាឡឹមបាន16ឆ្នាំព្រះមេដាត្រង់ព្រះនាមជាយេរូសាបុត្រីសដក ត្រង់ជាស្ដាច់ដែលប្រព្រឹត្តល្អត្រឹមត្រូវនៅជាពូប្រណិតរបស់ព្រះជាម្ចាស់ខ34ដល់35ត្រង់ប្រព្រឹត្តអំពើដ៏ត្រឹមត្រូវនៅជាពូប្រណិតព្រះយេហូវ៉ាគឺត្រង់ប្រព្រឹត្តតាមគ្រប់អស់ទាំងសេចក្តីដែលអសារ៉ាជាបិតាត្រង់បានធ្វើប៉ុន្តែមិនបានបំបត្តិអស់ទាំងទីខ្ពស់ចូលចែងទេពួកបណ្ដាជនគេនៅតែថ្វាយញាញបូជាហើយដុតកំញ្ញាននៅលើទីខ្ពស់ទាំងនោះនៅឡើយ គឺស្ដេចនេះហើយដែលធ្វើទ្វាកំផែងខាងលើរបស់ព្រះវិហារនៃព្រះយេហូវ៉ាស្ដេចយូតាមឆ្លាញ់ដល់ព្រះជាម្ចាស់តែបណ្ដោយឲ្យពូរដ្ឋថ្វាយបង្គំរੂព្រះដូច្នេះបានជាចំណេក្រោយមកទៀតរាជយូដាត្រូវខ្មាំងសត្រូវចូលមកគៀយកទៅធ្វើជាខ្ញុំកំដររបស់គេ